តោះយើងតភាគ3ចឹងមានន័យថានៅពេលដែលយើងប្រើ padding នៅក្នុង hover ផ្ទាល់ឃើញវារុញបែបនេះវារុញ load វាអត់ស្អាតចឹងយើងចូលទៅដូរទីតាំងរបស់វាទីតាំង code របស់វាចឹង padding នេះយើងអត់ដាក់នៅក្នុង hover នេះទេគឺយើងយកទៅដាក់នៅក្នុងនេះរបស់ A នេះចឹងនាំឲ្យយើងបាននេះគេនេះចឹងយើងត្រូវការគម្លាតផ្នែកខាងក្នុងវាមានគម្លាតពីប្រអប់ហ្នឹងទៅកាន់អក្សរហ្នឹង10 pixel លើក្រោមហើយ10 pixel ឆ្វេងស្ដាំស្មើគ្នាតើឥឡូវយើងចូលទៅ hover មើលណាចឹងនៅពេលដែលយើង hover មើលទៅឃើញនៃវាមានបែបនេះវារឹងនៅស្ងៀមហើយឡើង load ឡើងទៅវិជ្រៀតគេណាតែយើងមើលទៀតយើងបើសិនជាយើង hover ទៅវាចេញពណ៌មកដែរតែវានៅជ្រុងអញ្ចឹងយើងថាអត់ស្អាតយើងចិត្តកែមតទៀតអញ្ចឹងចិត្តកែមតយើងប្រើអីគេចិត្តកែមមូល border អីគេ border radius អញ្ចឹងយើងចង់បានប៉ុន្មានកែមហ្នឹង5 pixel ហើយយើងយកទៅមើលថាយើង5 pixel ហ្នឹងវាសមរម្យនៅប៉ុណ្ណឹងអូខេអញ្ចឹងយើងដាក់5 pixel 6 7 8តាមតម្រូវការជាក់ស្ដែងរបស់យើងប៉ុណ្ណឹងមកនេះទៀតអញ្ចឹងបើសិនជាយើងចលោទៅវារត់តាមយើងមែនក៏ប៉ុន្តែវារៀងដូចថាអត់មានចលនាវានៅរឹងអញ្ចឹងយើងត្រូវការចលនាដូច PowerPoint អញ្ចឹងយើងមានចលនារស់រវើកដាក់ animation ដាក់ transition ឲ្យវាអញ្ចឹងមកអញ្ចឹងយើងមើលយកទៅដាក់នៅ transition ឲ្យវាដែរអញ្ចឹង A ពេលដាក់មកពីលើក៏វាមានចលនាដែរអញ្ចឹងយើងសរសេរក្នុង A ដែរមកបាទ link របស់យើងហ្នឹងអញ្ចឹងយើងសរសេរពាក្យ transition ចលនាអញ្ចឹងយើងគិតជា 0.3 វិនាទីហើយប្រភេទចលនាយើងយក is in អញ្ចឹងប្រភេទចលនាវាមាន is in is out and is out ចឹងមកអញ្ចឹងយើងយក is in មួយមកណាតោះអញ្ចឹងយើងមើលលទ្ធផលទៀតណាអញ្ចឹងនៅពេលដែលយើងកំណត់ចលនាទៅវា transition ឲ្យវាមានរាងលក្ខណៈបែបនេះវាឡើងកត្រាក់លឿនដូចមុនទៀតហើយវាមកប៉ុណ្ណេះណាអញ្ចឹងចលនានេះយើងក៏យកមកដាក់នៅលើប៊ូតុងដែរហើយយើងគួរតែដាក់នៅប៊ូតុងដែរក្នុងនេះអញ្ចឹងរបៀប apply code យើងអត់មានអីខុសគ្នាទេយើងសរសេរដូចគ្នាណាអូខេតោះឥឡូវយើងមើលទៅលើយើងបរិច្ទំហំអានេះបាទបរិច្ទំហំអក្សររបស់យើងនេះអញ្ចឹងអក្សរនេះមិញយើងដាក់ឈ្មោះអីមើលយើងចូល HTML យើងអញ្ចឹង class logo បាទអញ្ចឹងយើងអាចហៅ class នេះយកមកប្រើក៏បាន class នេះក៏បានដែរណាពីរហ្នឹងឈ្មោះពីរហ្នឹងយើងប្រើដូចគ្នាអញ្ចឹងយើងអាចប្រើ file java ជាឈ្មោះរបស់រូប icon ហ្នឹងហើយបន្តមកទៀតក្នុងនេះមកយើងកំណត់ div រួមហ្មងទៅក្នុងនេះយើងមាន class logo កំណត់ទំហំវាមកតោះអញ្ចឹងទី1 cover logo មាននៅ menu bar logo ណាយើងមានហើយនេះអញ្ចឹងយើងចូលសេតក្នុងនោះយើងដាក់ថាយើងកំណត់ width height វាទេយើងដាក់ font size មកដោយសារវា support ទៅលើទំហំអក្សរដែរអញ្ចឹងយើងយកប្រហែល30 pixel តែយើងមើលតើវាដូររូបរាងអក្សរឲ្យយើងដែរអត់អញ្ចឹងក្នុងនេះវាដូររូបរាងនេះ font នេះរូបនេះក៏វាបរិច្ទំហំឲ្យយើងហើយ font នេះក៏វាបរិច្ឲ្យយើងដែរអញ្ចឹងយើងមើលថាតើ font នឹងយើងត្រូវការនៅបើថាយើងអត់ត្រូវការចង់បដូរទៅ font ផ្សេង mode ផ្សេងក្បាច់ដូចនេះដែរយើងទៅ copy យកមកដាក់មកអញ្ចឹងក្នុងហ្នឹងយើង copy វា
ចឹង font នេះមិញគឺគេបោះដល់គេបោះ H1 នេះបោះនេះចឹងយើងចង់បានវាយើងយកមកដាក់មកចឹងក្នុង logo យើងប្រាប់វាចឹងមកដែរមកចឹងយើងទៅមើលលទ្ធផលចឹងនាំឲ្យយើងបាននេះរបស់យើងគឺបែបនេះណាយើងដូរទៅយើងបានប៉ុណ្ណេះអូខេអញ្ចឹងយើងគិតថាការងារយើងប៉ុណ្ណឹងហើយគ្នាយើងអាចបង្កើតជា section បន្តមកក្រោមទៀតដូចនេះដូចរបស់គេនេះនេះយើងបង្កើតជា section មួយទៀតមកកញ្ចប់ទៀតមកណានេះប៉ុណ្ណេះហើយយើងបង្កើត section ថ្មីទៀតសម្រាប់គ្រប់គ្រង service ហើយយើងមើល section មួយទៀតសម្រាប់ about section នេះប៉ុណ្ណេះហើយ section មួយទៀតវាបែងចែកជាពីរផ្នែកនេះយើងដាក់ចូលគ្នាបានបែងចែកជាពីរផ្នែកផ្នែកខាងឆ្វេង contact us ហើយផ្នែកខាងស្ដាំគឺ our team អញ្ចឹងយើងរកគំនិតសិនមកហើយខាងក្រោមគឺជា footer របស់យើងខាងក្រោមណា footer អញ្ចឹងខាងឆ្វេង contact us ខាងស្ដាំ our team អញ្ចឹងយើងរកគំនិតធ្វើសិនមក